ศาสนาฮินดูหรือปรุมันศาสนาหรือก็ลัทธิปรุมนิยมจังมีนจุมเนื้อกรุบตะเลือปะหุอาติเตปนิยมปะหุปะหุเนี่ยมีในทาจราอันเลือปีปีเตยปะหุอาติเตปนิยมตีมุ้ยคือกรุบตะเลือประปรุมหรือมหาปรุมตีปีคือกรุบตะเลือประอาติเตปคือประเสวะหรือก็ประไอโซตีบ่ายกรุบตะเลือประวิษณุหรือก็แปรนเรียศาสนาฮินดูหรือปรมังศาสนาหรือก็ลัทธิปรมนิยมที่มุ่ยกรุบตะเลือปะหุอาติเตปนิยมมีในท่าอาติเตปจราอันเชียงปีที่มุ่ยคือประปรมหรือก็สไลมหาปรมที่ปีคือประเสวะหรือก็แปรไอโซที่ใบประวิษณุหรือก็แปรนเรียสำหรับตัวหนึ่งที่ประปรมหรือมหาปรมนี่คือตัวหนึ่งที่จะเนี่ยบังการโลกครีเอเตอร์ទី2ព្រះសេវៈឬក៏ព្រះអៃសូគឺជាអ្នកសាងលោកឬក៏បំផ្លាញលោកទៅវិញរីឯព្រះវិស្ណុឬក៏ព្រះនរាយណ៍គឺមានតួនាទីក្នុងការស្រោចស្រង់និងថែរក្សាលោកតរនេះបែបនេះសាសនាហិណ្ឌូឬក៏ព្រហ្មញ្ញសាសនាឬក៏លទ្ធិព្រហ្មនិយមនេះក៏មានជំនឿទៅលើពហុអតិទេពផ្សេងៗទៀតដូចជាទី1ព្រះអិនព្រះអិននេះគឺព្រះអតិទេពនៃខ្យល់ព្យុះទី2ព្រះសូរិយាឬក៏ព្រះអាទិត្យគឺជាព្រះអាទិទេពនៃពន្លឺក្តៅទី3ព្រះច័ន្ទគឺជាព្រះអាទិទេពនៃពន្លឺត្រជាក់ទី4ព្រះអាគីគឺជាព្រះអាទិទេពនៃភ្លើងទី5ព្រះវរុណឬក៏ព្រះភិរុណគឺជាព្រះអាទិទេពនៃភ្លៀងទី6ព្រះវាយុឬក៏ព្រះពាយុគឺជាព្រះអាទិទេពនៃខ្យល់ទី7ព្រះកោវរៈព្រះកោវរៈនេះគឺជាព្រះអតិទេពនៃទ្រព្យសម្បត្តិទី8ព្រះយមគឺជាព្រះអតិទេពនៃសេចក្តីស្លាប់ទី9ព្រះស្ដន្ធៈព្រះអតិទេពនៃសង្គ្រាមឬក៏សឹកសង្គ្រាមព្រះអតិទេពផ្សេងៗទៀតបន្ទាប់ពីព្រះមហាព្រហ្មឬក៏ព្រះព្រហ្មព្រះវិស្ណុនិងព្រះសិវៈឬក៏ព្រះឥសូរលទ្ធិព្រហ្មនិយមនេះគឺយើងគោរពទៅលើពហុអតិទេពផ្សេងៗទៀតដូចជាព្រះឥន្ទតំណាងខ្យល់ព្យុះព្រះសូរិយាឬក៏ព្រះអាទិត្យព្រះអាទិទេពនៃពន្លឺក្តៅព្រះច័ន្ទតំណាងឲ្យព្រះអាទិទេពនៃពន្លឺត្រជាក់ព្រះអាគីតំណាងឲ្យភ្លើងព្រះអាទិទេពនៃភ្លើងព្រះវរុណឬក៏ព្រះភិរុណតំណាងឲ្យព្រះអាទិទេពនៃភ្លៀងព្រះវាយុឬក៏ពាយុតំណាងឲ្យព្រះអាទិទេពនៃខ្យល់ព្រះកោវរៈតំណាងឲ្យព្រះអាទិទេពនៃទ្រព្យសម្បត្តិព្រះយមតំណាងឲ្យព្រះអាទិទេពនៃសេចក្តីស្លាប់ព្រះសុដន្ធៈតំណាងឲ្យព្រះអាទិទេពនៃសឹកសង្គ្រាម10ព្រះភគណេសតំណាងឲ្យព្រះអាទិទេពនៃសុភមង្គល11ព្រះកាមតំណាងឲ្យព្រះអាទិទេពនៃសេចក្តីស្នេហាហើយក៏មានការគោរពទៅលើព្រះអាទិទេពច្រើនទៀតដែលមិនអាចរៀបរាប់អស់ឡើយ